ហង្សក្រហមលីវើពូលធ្វើការទំនាក់ទំនងចុះហត្ថលេខាលើតារាឆ្នើមរបស់ក្លឹប Stuttgart កីឡាករ Nick Woltemade នេះបើយោងតាម Catch Offside បានរាយការណ៍ថាក្រុមហង្សក្រហមបានខិតទៅជិតក្លឹប Stuttgart ជុំវិញការផ្ទេររបស់ខ្សែប្រយុទ្ធ Nick Woltemade នៅរដូវក្តៅនេះហើយមានក្លឹបកំពូលកំពូលជាច្រើនក៏ចាប់អារម្មណ៍ជាខ្លាំងលើ Woltemade ដូចគ្នារួមទាំងកំភ្លើងធំ Arsenal ក្លឹប Bayern Munich ក្លឹប Atletico Madrid និង AS Roma ហើយពួកគេមានជំនឿថាគាត់អាចផ្ទេរក្នុងតម្លៃប្រហែល50លានយូរ៉ូស្មើនឹង42លានផោនប៉ុណ្ណោះនៅរដូវក្តៅនេះទោះជាយ៉ាងណាក៏ដោយក៏ត្រូវតែចាំមើលថាតើ Woltemade នឹងក្លាយជាអតិភិបសម្រាប់ Liverpool នៅរដូវក្តៅនេះឬអត់ដោយសារតែក្រុមរបស់លោក Arne Slot មានជម្រើសផ្សេងទៀតនៅក្នុងបញ្ជីសម្រាំងខ្សែប្រយុទ្ធរបស់ពួកគេផងដែរហង្សក្រហមត្រូវបានផ្សារភ្ជាប់ជាមួយនឹងការផ្លាស់ប្ដូរដ៏មានមហិច្ឆតាសម្រាប់កីឡាករ Alexander Isak របស់ Newcastle ខណៈដែលពួកគេក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើកីឡាករ Benjamin Sesko របស់ RB Leipzig និង Hugo Ekitike របស់ Eintracht Frankfurt ខ្សែប្រយុទ្ធ Nick Woltemade ដែលត្រូវបានគេសរសើរថាជាមេស៊ីកម្ពស់2ម៉ែត្របានរីករាយក្នុងរដូវកាលដ៏គួរឲ្យចាប់អារម្មណ៍ជាមួយនឹង Stuttgart ដោយសុទ្ធបញ្ចូលទីបាន17គ្រាប់និងបញ្ជូនឲ្យមិត្តរួមក្រុមបាន3ដងក្នុងការបង្ហាញខ្លួន33ប្រកួតនៅទូទាំងការប្រកួតទាំងអស់បាទអរគុណច្រើនកុំភ្លេចជួយ Like, Share និងជួយ Follow។